រដ្ឋស្គមជនជីទីក្រុមយើងតាមការចេញផ្សាយដោយសារបដាមានពូលីទីកូនៅថ្ងៃច័ន្ទទី14ខែកញ្ញាឆ្នាំ2020បានបញ្ជាក់ឲ្យដឹងថាអ៊ីរ៉ង់មានផែនការសម្រាប់អគាររដ្ឋតូតអាមេរិកប្រចាំអាហ្វ្រិកខាងត្បូងដើម្បីជេការសងសឹកឲ្យបញ្ញនខ័នរបស់អតីតមេតបកម្ពុជាអ៊ីរ៉ង់គឺលោកសុលៃម៉ានី រដ្ឋមន្ត្រីអាមេរិកបានអះអាងថាទីភ្នាក់ងារស៊ើបការិយាអ៊ីរ៉ង់កំពុងរៀបចំផែនការសម្រាប់អគ្គរដ្ឋទូតអាមេរិកប្រចាំប្រទេសអាហ្វ្រិកខាងត្បូងជាការសងសឹកអ្វីដែលអ្នកកាន់អតីតមេតបកំពូលអ៊ីរ៉ង់គឺលោកកាសេមស៊ុលៃម៉ានីនេះបតាមការចេញផ្សាយដោយសារព័ត៌មាន Politico នៅថ្ងៃច័ន្ទទី14ខែកញ្ញាឆ្នាំ2020សារព័ត៌មាន Politico ធ្វើសេចក្តីរាយការណ៍បាននេះដែលបានឱ្យលើប្រភពដែលខ្លួនទទួលបានពីមន្ត្រីរដ្ឋាភិបាលអាមេរិកពីរអ្នកដែលបានលើកឡើងនឹងបានដឹងពីរបាយការណ៍សម្ងាត់នេះ មន clear... no like, ្ត្រីអាមេរិកតាំងពីរូបនេះបានបញ្ជាក់ប្រាប់ politicala មន្ត្រីស្ថានទូតអ៊ីរ៉ង់ម្នាក់ប្រចាំនៅរដ្ឋធានី Pretoria នៃប្រទេសអាហ្វ្រិកខាងត្បូងបានចូលរួមនៅក្នុងកិច្ចពិភាក្សាពីការរៀបចំផែនការសម្រាប់អគ្គរដ្ឋទូតអាមេរិកប្រចាំប្រទេសអាហ្វ្រិកខាងត្បូងគឺលោកស្រី Lana Mack ហើយបើសិនជាផែនការនេះត្រូវបានអនុវត្តតាមការគ្រោងទុកឬបានសម្រេចនោះវាអាចនឹងបង្កឲ្យសង្គ្រាមរវាងអាមេរិកនិងអ៊ីរ៉ង់ផ្ទុះឡើងក៏ថាបានក៏ប៉ុន្តែស្ថាប័នស៊ើបអង្កេតសម្ងាត់អាមេរិករួមទាំង CIA ព្រមទាំង រដ្ឋអធិបតីបារាំងផ្ទាល់មិនទាន់ធ្វើអត្ថាធិប្បាយអ្វីឡើយទៅនឹងការចុបផ្សាយរបស់ Politico ក៏បញ្ជាក់ផងដែរថាបើតាមមិនត្រីអាមេរិកតាំងពីខាងលើដល់ដែរមកទល់នឹងពេលនេះអ៊ីរ៉ង់នៅបន្តស្វែងរកមិសុបាយសងសឹកទៅនឹងប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំដែលបានបញ្ជាឲ្យយោធាអាមេរិកសំឡាប់អតីតកមេតបកម្ពុលអ៊ីរ៉ង់លោកកាសេមស៊ុលៃម៉ានីដោយយន្តហតរូននៅលើទឹកដីអ៊ីរ៉ាក់កាលពីខែមករាដើមឆ្នាំ2020